ប្រទេសចិនបានសម្រេចជោគជ័យជាផ្លូវការក្នុងការដាក់ឲ្យដំណើរការយន្តហោះយោធាដែលមានសមត្ថភាពផ្ទុកយន្តហោះដ្រូនរាប់សិបគ្រឿងយន្តហោះយោធាមានឈ្មោះថា Jet Heng UAV លេខ4ដែលត្រូវបានអភិវឌ្ឍដោយប្រទេសចិនបានបញ្ចប់ការដំឡើងរចនាសម្ព័ន្ធតួហើយត្រូវបានគេរំពឹងថានឹងធ្វើបេសកកម្មហោះហើរលើកដំបូងរបស់ខ្លួននៅចុងខែមិថុនាខាងមុខនេះយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋចិនយន្តហោះ Jet Heng UAV មានប្រវែង 16.35 ម៉ែត្រនិងស្លាប25ម៉ែត្រទម្ងន់ពេលចុះចតបានរហូតដល់ទៅ16តោនហើយអាចផ្ទុកទម្ងន់បាននៅលើយន្តហោះដល់ទៅ6000គីឡូសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់ Dara Insurance ជាក្រុមហ៊ុនធានារ៉ាប់រងទូទៅដ៏មានជំនឿទុកចិត្តខ្ពស់បំផុតប្រសិនបើលោកអ្នកត្រូវការគ្រឿងសង្ហារឹមល្អប្រណិតសូមទៅកាន់ស៊ូតហុំសាលាកុមារ Pacific មត្តេយ្យសិក្សាឈានមុខដ៏ល្អបំផុតសម្រាប់បុត្រធីតាលោកអ្នកយន្តហោះពិសេសនេះអាចហោះហើរបានក្នុងកម្ពស់ 15000 ម៉ែត្រជាមួយនឹងល្បឿនហោះហើរខ្ពស់បំផុត700គីឡូម៉ែត្រក្នុង1ម៉ោងយន្តហោះ UAV នេះត្រូវបានគេដាក់តាំងបង្ហាញជាលើកដំបូងនៅក្នុងពិព័រណ៍អាកាសចរណ៍និងអាកាសអន្តរជាតិចិនលើកទី15កាលពីឆ្នាំ2024ហើយត្រូវបានគេអភិវឌ្ឍបន្ថែមនិងដាក់ដំណើរការប្រើប្រាស់ជាផ្លូវការនៅចុងខែមិថុនាខាងមុខនេះក្រៅពីសម្រាប់ចម្បាំងយន្តហោះ UAV នេះក៏អាចបំពេញបេសកកម្មបានយ៉ាងរហ័សក្នុងរយៈពេល2ម៉ោងរួមមានការដឹកជញ្ជូនតាមអាកាសនិងការសង្គ្រោះនានាធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីតាមភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ070 66 33 70 069 22 22 69